ថ្ងៃនេះអង្គការ NASA បានអញ្ជើញលោកអ្នកឲ្យចូលរួមដំណើរផ្សងព្រេងដ៏អស្ចារ្យមួយនៅក្នុងជីវិតរបស់លោកអ្នកជាដំណើរទៅរកទីបំផុតនៃការរុករករបស់មនុស្សជាតិជាពន្លឺនៃពិភពលោកថ្មីហើយសម្លឹងមើលព្រះអាទិត្យយើងរះនៅលើផ្ទៃមេឃថ្មីនោះគឺជាដំណើរទៅកាន់ភពព្រះអង្គារនេះរយៈពេល 3.8000 លានឆ្នាំមុនសារពាង្គកាយមួយប្រភេទបានលេចចេញនៅក្នុងមហាសមុទ្ររបស់ផែនដីយើងនិងក្លាយជាជង្រុកនៃជីវិតនៅក្នុងប្រព័ន្ធព្រះអាទិត្យនេះបច្ចុប្បន្ននេះផ្កាយរណបនិងយានរុករកនៅលើភពអង្គារបានរកឃើញថាភពក្រហមនេះក៏ធ្លាប់មានទឹកនៅលើផ្ទៃរបស់វាកាលពីរាប់ពាន់លានឆ្នាំមុនផងដែរប៉ុន្តែអ្វីមួយបានកើតឡើងទឹកនៅលើផ្ទៃរបស់វាព្រមទាំងបរិយាកាសបានរលាយសាបសូន្យតើធ្លាប់មានជីវិតកើតមាននៅលើភពអង្គារឬក៏សមុទ្រដែលរីងហួតនោះទេតើភពផែនដីអាចនឹងជួបជោគវាសនាដោយភពអង្គារឬទេដើម្បីស្វែងរកការពិតអវកាសយានិកត្រូវរៀបចំដំណើរដោយផ្ទាល់ទៅភពអង្គារទោះជាបែបនេះក្តីទាំងផ្នែកបច្ចេកទេសនិងជីវសាស្ត្រដែលអង្គការ NASA ត្រូវការដើម្បីធ្វើដំណើរដោយសុវត្ថិភាពទៅទីនោះគឺមិនទាន់មាននៅឡើយទេបច្ចុប្បន្ននេះអង្គការ NASA គ្រាន់តែមានយានរុករកផ្ទាល់លើភពអង្គារជាអ្នកត្រួសត្រាយផ្លូវសម្រាប់មនុស្សធ្វើការរុករកតែប៉ុណ្ណោះកាលពីឆ្នាំ 2012 អង្គការ NASA បានបញ្ជាយានមួយឲ្យចុះចតដែលមានសមត្ថភាពខ្ពស់បំផុតលើភពអង្គារវាមានឈ្មោះថា Curiosity សមត្ថភាពរបស់វាគឺជាការវិភាគអំពីអតីតកាលរបស់ភពអង្គារថាតើវាមានលក្ខណៈអាចទ្រទ្រង់ជីវិតឬទេហើយនឹងអាចធ្វើការតាមដានកម្រិតនៃរលកធាតុវិទ្យុសកម្មដែលត្រូវប្រឈមមុខការស្រាវជ្រាវនេះនឹងមានប្រយោជន៍ខ្ពស់ដើម្បីកសាងអក្រអវកាសនិងបរិក្ខារដើម្បីការពារអវកាសយានិកដែលធ្វើដំណើរលើភពនេះនៅថ្ងៃអនាគតដំណើរនេះនឹងប្រព្រឹត្តទៅរយៈពេល 9 ខែជារយៈពេលយូរដែលត្រូវរស់នៅក្នុងយានអវកាសមុននឹងទៅដល់ភពអង្គារអវកាសយានិកនឹងប្រឈមមុខបញ្ហាទាំងផ្នែកជីវសាស្ត្រនិងលោហៈធាតុជាច្រើនដោយសារធាតុនឹងគ្មានកម្លាំងទំនាយផែនដីនិងទទួលរងភាពខ្សោយឆ្អឹងក៏ដូចជាការរលាយសាច់ដុំព្រមទាំងការផ្លាស់ប្ដូរស្មារតីជាលក្ខណៈរូបសាស្ត្រនិងផ្លូវចិត្តជាច្រើនទៀតការធ្វើដំណើរទៅភពអង្គារគឺពិតជាលំបាកណាស់ប៉ុន្តែអង្គការ NASA បដិញ្ញាថានឹងធ្វើការដោះស្រាយបញ្ហាទាំងនេះ NASA បានធ្វើការអនុវត្តសម្រាប់ការរស់នៅក្នុងស្ថានីយ៍អវកាសអន្តរជាតិមន្ទីរពិសោធន៍លំដាប់ថ្នាក់អន្តរជាតិមួយនេះជាទីជម្រកនៃអវកាសយានិកនិងគោចរជុំវិញផែនដីជានិច្ចដើម្បីពិសោធន៍បច្ចេកវិទ្យាជាចម្បងនិងសមត្ថភាពរបស់មនុស្សនៅកន្លងគោចររបស់ផែនដីអវកាសយានិកធ្វើការសាកល្បងអំពីខ្យល់ចំណីទឹកនិងប្រព័ន្ធផ្ទុកកាកសំណល់ហើយឥឡូវនេះអវកាសយានិកបានធ្វើការបំពេញទស្សនកិច្ចមួយឆ្នាំនៅស្ថានីយ៍អវកាសដើម្បីស្វែងយល់ពីការរស់នៅក្នុងទីអវកាសឆ្ងាយៗដើម្បីអាចធ្វើដំណើរទៅបានអង្គការ NASA ពិតជាត្រូវការប្រព័ន្ធបាច់បង្ហោះដ៏ធំនិងថាមពលខ្លាំងដែលមិនធ្លាប់ត្រូវបានបង្កើតនៅក្នុងកម្មវិធីអវកាសនោះឡើយយានដឹកជញ្ជូនដែលកំពុងស្ថិតនៅក្នុងការផលិតនោះមាន3ធាតុផ្សំធំៗហើយយានដ៏មានប្រយោជន៍នេះមានឈ្មោះថា Orion ជាផ្ទះរបស់អវកាសយានិកជាមួយនឹងប្រព័ន្ធរ៉ុកកែតបាច់បង្ហោះដ៏ខ្លាំងក្លាឬហៅថា SOS បូករួមនឹងជើងទម្របាញ់ដ៏ទំនើបដែលកំពុងតែកសាងឡើងនៅទីតាំងថ្មីស្ថិតនៅក្នុងមជ្ឈមណ្ឌលអវកាស Kennedy ក្នុងរដ្ឋ Florida ធាតុផ្សំទាំង3នេះត្រូវតែផលិតឡើងឲ្យហើយព្រមៗគ្នាដើម្បីបំពាក់រួមគ្នាឲ្យបានត្រឹមត្រូវបំផុតយាន Orion គឺពិតជាមិនដូចយានផ្សេងទៀតឡើយដោយវាអាចផ្ទុកអវកាសយានិក4រូបនិងដឹកនាំមនុស្សទៅកាន់អវកាសឆ្ងាយៗកាលពីឆ្នាំ 2014 យាន Orion ត្រូវបានបាញ់បង្ហោះជាលើកដំបូងពីមជ្ឈមណ្ឌលអវកាស Kennedy ដោយប្រើប្រាស់គ្រាប់រ៉ុកកែតសាក់លបងការហោះហើរគឺដើម្បីសាក់លបងអំពីប្រព័ន្ធដ៏ស្មុគស្មាញរបស់យានដែលមានថែលប្រវែង5ម៉ែត្រដែលអាចការពារអវកាសយានិកពីការប៉ះទង្គិចអំឡុងពេលទម្លាក់ខ្លួនដ៏សំខាន់នោះយានអវកាសបានបុកនឹងបរិយាកាសផែនដីក្នុងល្បឿន20000 ម៉ៃក្នុង1ម៉ោងជាមួយនឹងខែលការពារកើនឡើងកម្ដៅដល់ទៅ2000អង្សាសេទោះបីជាកម្ដៅនៅខាងក្រៅក្ដៅយ៉ាងណាតែនៅក្នុងយានគឺនៅតែរក្សាកម្ដៅចន្លោះ23អង្សាសេដដែលសម្រាប់ពេលក្រោយដែលយាន Orion ធ្វើការហោះហើរវានឹងមិនគោចរជុំវិញផែនដីនោះទេ
គឺវានឹងគោចរជុំវិញព្រះច័ន្ទដូច្នេះយានអូរៀនត្រូវការសមត្ថភាពខ្លាំងក្លាបន្ថែមទៀតវាកន្លងផុតទៅជាង40ឆ្នាំហើយចាប់តាំងពី NASA បានកសាងគ្រប់រ៉ុកែតដែលអាចដឹកនាំមនុស្សទៅកាន់ឆ្ងាយពីគោចរភពផែនដីប្រព័ន្ធរ៉ុកែត SOS ថ្មីត្រូវឲ្យមានភាពខ្លាំងក្លាជាងមុនដែលអាចដឹកមនុស្សនិងទំនិញទៅកាន់ភពអង្គារបានខុសពីប្រព័ន្ធដ៏តូចកាលពីមុនឥឡូវនេះយើងកំពុងតែសាកល្បងជាលើកដំបូងនៅសមត្ថភាពយានអូរៀននិងប្រព័ន្ធ SOS ទោះជាបែបនេះក្តីរ៉ុកែតដ៏មានថាមពលបំផុតលើលោកវាត្រូវការចាំបាច់ណាស់នៅរោងចក្រទំហំធំនិងការសិក្សាស្រាវជ្រាវដ៏ខ្លាំងក្លាក្រុមវិស្វករនៅឯមជ្ឈមណ្ឌលអវកាស Kennedy គឺកំពុងតែធ្វើការយ៉ាងខ្លាំងដើម្បីរៀបចំនិងកសាងឡើងវិញនៅជើងទម្លាប់បាញ់ប្រព័ន្ធទប់កម្ដៅនិងបាញ់បង្ហោះដែលអាចទ្រទ្រង់ទម្ងន់ 9 លានផោននៃយានអវកាសនិងប្រព័ន្ធ SOS ដែលត្រូវបាញ់បង្ហោះការចុះចតលើភពអង្គារវាតម្រូវឲ្យមានបច្ចេកវិទ្យាដ៏ខ្លាំងក្លានិងវិស្វកម្មដ៏ខុសប្លែកពីគេភពអង្គារមានបរិយាកាសស្តើងមែនទែននៅក្នុងការចុះចតយានដោយប្រើប្រាស់ឧស្ម័នទប់និងឆ័ត្រយោងដូចដែលយើងធ្លាប់ធ្វើលើផែនដីយានដែលត្រូវចុះចតគឺធំធេងនិងខ្លះមានទំហំប៉ុនអគារកម្ពស់2ជាន់វានឹងតម្រូវឲ្យមានការបង្កើតបច្ចេកវិទ្យាចុះចតថ្មីនិងបរិយាកាសថ្មីដែលអាចតស៊ូនឹងការប៉ះទង្គិចខ្លាំងអង្គការ NASA កំពុងសាកល្បងប្រព័ន្ធចុះចតប្រភេទថ្មីមួយដែលអាចបន្ថយល្បឿនយានដែលកំពុងធ្លាក់ចុះយ៉ាងលឿនបានអំឡុងពេលនៅលើភពអង្គារអវកាសយានដឹកត្រូវតែរស់នៅទីឋានដែលខុសទាំងស្រុងពីផែនដី NASA ត្រូវតែស្វែងរកបច្ចេកវិទ្យាក្នុងការផលិតអុកស៊ីសែននិងចម្រាញ់ទឹកស្អាតនៅលើផ្ទៃភពអង្គារផ្ទាល់ព្រមទាំងប្រព័ន្ធការពារបរិស្ថាននិងទំនាក់ទំនងនានាក្នុងករណីមានការពន្យាពេលដ៏ឥតព្រៀងទុកនៃបេសកកម្មមនុស្សនៅលើភពអង្គារនោះដើម្បីស្រាវជ្រាវភពអង្គារអវកាសយានដឹកក៏ត្រូវការបច្ចេកវិទ្យាសម្រាប់សម្រួលការដឹកជញ្ជូនផងដែរដើម្បីដឹកមនុស្សនិងទំនិញឆ្លងកាត់ផ្លូវរាប់ពាន់លានគីឡូម៉ែត្រក៏ដូចជារោងចក្រថាមពលអគ្គិសនីចល័តតូចមួយផងដែរដើម្បីផ្ដល់ថាមពលជាប់ជានិច្ចនៅក្នុងការរៀបចំដើម្បីគោលដៅឆ្ពោះទៅភពអង្គារអវកាសយានដឹកចាំបាច់ត្រូវតែហ្វឹកហាត់ការបំពេញកាតព្វកិច្ចនៅទីអវកាសឆ្ងាយស្របទៅតាមបច្ចេកវិទ្យាដែលត្រូវបានបង្កើតឡើងទាំងនេះ NASA កំពុងតែព្យាយាមបង្កើតយានអវកាសដែលអាចធ្វើដំណើរនៅក្នុងទីអវកាសឆ្ងាយដើម្បីនាំយកថ្មតូចៗចេញពីអាចម៍កាយធំដែលដុំថ្មទាំងនោះអាចទប់ទឹកកាបូនមេតានសូលភួរឬក៏អាចជាដែកផងដែរដោយប្រើប្រាស់ម៉ាស៊ីនដើរដោយថាមពលព្រះអាទិត្យដើម្បីក្រសោបយកដុំថ្មទាំងនោះម្ដងបន្តិចដោយសុវត្ថិភាពបេសកកម្មក្រសោបនិងចល័តអាចផ្កាយបែបនេះគឺជាការប្រឹងប្រែងជាគន្លឹះមួយដើម្បីទប់ប្រើប្រាស់ជាក់ស្ដែងនៅក្នុងបេសកកម្មទៅភពអង្គារក៏ដូចជាការបញ្ជូនទំនិញឬក៏លំនៅឋានទៅដល់អវកាសយានដឹកនៅទីនោះផងដែរវាក៏អាចជាបេសកកម្មដែលអាចបង្កើតជាប្រព័ន្ធការពារភពផែនដីពីអាចផ្កាយដែលអាចគំរាមកំហែងភពផែនដីរបស់យើងមុននឹងយើងអាចផ្កាយដ៏ធំទាំងនោះទៅក្នុងគន្លងគោចររបស់ព្រះច័ន្ទបានគ្រឿងយន្តអវកាសត្រូវតែធ្វើការសាកល្បងអំពីសមត្ថភាពជាមុនដើម្បីសម្រេចចេញជាលទ្ធផលដែលវាជាគោលដៅកញ្ចប់របស់ទីភ្នាក់ងារអវកាសអាមេរិកដើម្បីត្រួតត្រាយផ្លូវសម្រាប់យើងក្នុងការរករកនៅភពអង្គារដោយរលូនមនុស្សនឹងធ្វើការផ្សងព្រេងទៅក្នុងទីអវកាសឆ្ងាយនិងអាចទាញយកវត្ថុអវកាសរាប់តោនចូលទៅក្នុងគន្លងរបស់ព្រះច័ន្ទហើយពួកគេនឹងធ្វើដំណើរ 300,000 ម៉ៃទៅក្នុងទីអវកាសដើម្បីសាកល្បងនៅភាពជាក់ស្ដែងនៃទីអវកាសទាំងនោះបេសកកម្មនឹងសាកល្បងសមត្ថភាពអាវក្រោះថ្មីនិងប្រព័ន្ធដែលអនុញ្ញាតឲ្យអវកាសយានដឹកទាញយកវត្ថុគំរូពីអាចផ្កាយទម្ងន់រាប់តោនបានបេសកកម្មផ្សេងទៀតរបស់អូរៀននិង SOS នៅតំបន់ចន្លោះផែនដីនិងព្រះច័ន្ទជាការធ្វើឡើងដោយមានវត្តមានមនុស្សជាការរស់នៅក្នុងទីអវកាសឆ្ងាយជាការបដូរគន្លងគោចរជាប្រតិបត្តិការរួមគ្នាដើម្បីត្រៀមខ្លួនធ្វើបេសកកម្មនៅភពអង្គារនៅថ្ងៃអនាគតគ្រាន់តែសម្លឹងមកផែនដីពីលើឋានព្រះច័ន្ទកាលពីចំនួនអាប៉ូឡូវាបានបង្ហាញពីការផ្លាស់ប្ដូរវត្តមានរបស់យើងរួចទៅហើយនៅក្នុងប្រព័ន្ធព្រះអាទិត្យទស្សនាផែនដីឃ្លាតកាន់តែឆ្ងាយនិងក្លាយជាចំណុចពណ៌ខៀវពេលដែលយើងធ្វើដំណើរទៅកាន់ទីអវកាសនោះវានឹងប្រាប់យើងអំពីការទាញយកផលប្រយោជន៍ពីចក្រវាឡជើងនេះចូលរួមជាមួយអង្គការ NASA ក្នុងការស្វែងរកផ្ទៃមេឃថ្មីធ្វើការជាមួយនឹងយើងដើម្បីបង្កើតបច្ចេកវិទ្យាថ្មីជារបបកំហើញដែលនឹងនាំមនុស្សគ្រប់គ្នាទៅរកព្រំដែននៃការស្រាវជ្រាវបង្កើតឡើងដោយមនុស្សជាតិ
ចូលរួមជាមួយបេសកកម្ម NASA ទៅរកភពអង្គារ